ចុងសប្តាហ៍ទៅលេងណាបងអូនអើយខ្ញុំដើរលេងទៀតហើយចាថ្ងៃនេះមានជាការដើរលេងមួយគ្រួសារហ្មងគឺថាទៅលេងខេត្តកែបអ្នកគ្នាចាខាតដើរលេងជុំគ្នាមួយម៉ាក់ប៉ាងរៀងយូរដែរអ្នកគ្នាប្រហែល2ឆ្នាំណាឥឡូវគឺថាមកដល់ផ្សារកែបដល់គ្នាអូយក្តាមស្រស់ស្រស់ខ្លាំងណាស់នេះហើយមានដូចជាក្តាមបំពងអ្នកគ្នាឡើងតំណងមានបបែលមានអូយតំណងតំណងឃើញនិយាយពីថាឃ្លានទៀតហើយនេះហើយមកអាំងនេះលោកអើយធំធំម្លេះផែ1 គីឡូដែរអ្នកគ្នាឡើងឈ្ងុយហ្មងឈរចិត្តណាចាពីថាដើរអត់ផុតទេអ្នកគ្នារួចមកម៉ាក់ខ្ញុំក៏មកទិញបាគាទិញមឹកយកទៅផ្ទះទៀតអ្នកគ្នាអើយខ្ចប់ពេញអស់ចាហើយដើរអត់ផុតទេរឿងមឹកហ្នឹងអ្នកគ្នាតំណងណាហើយបបែលវាថាស្រស់ស្រស់តំណងណាបងអូនអើយហើយពេលខ្ញុំដើរមកក៏ឃើញក្តាមបំពងតំណងបាគាបំពងចាហើយកន្លែងនេះមឹកតាំងធំណាអ្នកគ្នាគឺថាខ្ញុំមកសមុទ្រគឺថាឃ្លានត្រីសាមុនអ្នកគ្នាអើយមកទិញត្រីសាមុនយកទៅញ៉ាំចាខុសគេទៅយំនឹងឯង សាអ្នកញ៉ាំ oyster ចាសុំញ៉ាំត្រីសមុំម្ដងហើយតែយរួចហើយពួកខ្ញុំក៏ទៅរកកន្លែងអង្គុយញ៉ាំអីអ្នកគ្នាអើយមកដល់ថ្ងៃត្រង់និយាយថាទេសភាពស្អាតចាហើយនេះម្ហូបថ្ងៃត្រង់របស់ខ្ញុំគឺថាមានសាល់មុនមានមឹកឆាមឹកអាំងអីហ្នឹងគឺថាមឹកទាំងអស់ហើយនេះអ្នកគ្នាមកដល់ថ្ងៃត្រង់ជាការឃ្លានដែរគឺថាដាក់ម្នាក់ម៉ាត់ម្នាក់ម៉ាត់អូយឆ្ងាញ់សាហាវអ្នកម្នាក់មានជាការញ៉ាំមកចំពោះក្មួយខ្ញុំវិញគឺថាឆ្លេឆ្លាចង់ទៅងូតទឹកអ្នកគ្នាមិនតន់ញ៉ាំអីចង់ទៅងូតទឹកចារួចពីខ្ញុំញ៉ាំអីហើយពួកខ្ញុំក៏នាំគ្នាទៅងូតទឹកដំបូងតាងូតទឹកដល់គិតគិតទៅឃើញគេជិះអាស្អីគេនោះអ្នកគ្នាជែកក្នុងទឹកឡើងតំណងឡើយទៅជិះមើលអ្នកគ្នាមិនវិញទៅសាក់ថ្មជីវិតម្ដងមកឲ្យស្គាល់គ្រប់រសជាតិចឹងណាអាពេលជិះដល់បានថតអ្នកគ្នាមិនឲ្យប្អូនអ្នកដឹកខ្ញុំនឹងថតឲ្យអ្នកគ្នាហើយនេះខ្ញុំជិះរួចរាល់អ្នកគ្នាក៏ឡើងទៅផ្ទះវិញហើយចាវីដេអូមានប៉ុណ្្នឹងឯង bye bye.